ដល់ពេលដែលឯងត្រូវធ្វើរឿងអីដែលមានប្រយោជន៍ខ្លះហើយបើឯងនៅតែឈរខូចចិត្តខូចថ្លាបែបនេះទៀតមិនយូរមិនឆាប់ឯងនឹងគ្មានសំបីតែឱកាសយកអ្វីគ្រប់យ៉ាងពីលោកស្រីវរនីទេ ម៉ែនៅចង់ឲ្យខ្ញុំធ្វើអីទៀត? អ្នកណាជាបន្លាត្រូវតែដកវាចេញហើយកុំចាត់ចោល ម៉ាលីកំពុងតែគិតរឿងក្មួយនរិនមែនទេកុំគិតគេលើសពីមិត្តអីណាមួយនរិនគេជាគូតដឹងរបស់រដ្ឋភាទេ អេបាម៉ាលីសណាគេពេញចិត្តអ្នកប្រុសនរិនហើយអ្នកប្រុសនរិនក៏ស្រឡាញ់កូនយើងដែរនោះវាដូចជាគ្មានអីត្រូវខូចខាតនោះទេណាស្នេហាគេមិនបាច់ចាំរើសមនុស្សទេ រឿងហ្នឹងខ្ញុំដឹងខ្លួនឯងហើយម៉ែម៉ែហើយនឹងមីងបាច់បារម្ភទេ អត់ទេណា យើងឯងចង់ទៅណា? អញមានទេណាអញនាំកូនទៅផ្សារដើ ធ្វើណាណាចង់រត់ទៅអញហ៎? អញមិនរត់ទេណាអញមិនរត់ទេលេងទេណា បើអញលេងមានអញងាប់លោកស្រីនឹងសម្លាប់អញ ម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នា។